គ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាវិលមកជួបនាងខ្ញុំម្ដងទៀតសម្រាប់វីដេអូថ្មីហើយវីដេអូថ្ងៃនេះគឺរៀងមានច្រើនបន្តិចចាហើយដែលដំបូងគឺបានធ្វើការទទួលសំបុត្រពីកន្លែងរបស់ធៀបការអញ្ចឹងណាចាចាជាក់ស្ដែងគូទាំងរបស់ខ្ញុំក៏គាត់បានជួយបិទឈ្មោះភ្ញៀវដែរដោយសារអីបងកន្លែងធៀបពេលខ្លះគាត់ព្រានអត់អស់ឈ្មោះអញ្ចឹងណាហើយអញ្ចឹងក៏យើងព្រានថែមដើម្បីគម្រប់ហ៎ ហើយថ្ងៃបន្ទាប់មកគឺឲ្យមិត្តភក្តិខ្ញុំជួនទៅទិញអីវ៉ាន់មួយចំនួននៅឯផ្សារអូរុស័យដោយសារអីគាត់មានបទពិសោធន៍ស្រាប់ពួកគាត់ទៅទៅការខ្លួនឯងហើយថ្មីថ្មីដែរហ៎ចាទៅទិញនេះគឺទៅទិញអំបោះហើយទិញគ្រឿងក្រៅអីតិចតួចចឹងណាចាហ្នឹងហើយឥឡូវកំពុងឈរមើលថាគូទិញអីខ្លះអញ្ចឹងព្រោះសារអីយើងទិញអ្វីដែលចាំបាច់ចឹងណាដើម្បីសេវថវិការបស់យើងចាឥឡូវទិញរួចជាស្រេចហើយចាយើងក៏បានធ្វើការឆ្ពោះទៅ booking ដើម្បីទៅបន្តទៅកន្លែងមួយទៀតចឹងណាចាឃើញមកកថងតូចប៉ុណ្ណឹងណាចាតែបាច់100ដុល្លារភឹសតែម្ដងចាឥឡូវយើងបដល់តុកតុកហើយហ្នឹងហើយជិះមួយសន្ទុះក៏ដល់ផ្ទះហើយយើងក៏បន្តដំណើរទៅមួយកន្លែងទៀតគឺជាក់ស្ដែងគឺយើងធ្វើការទៅលោឈុតចាទៅលោឈុតនៅកន្លែងរ៉ូបចឹងណាចាតែដល់ពេលលោទៅជាក់ស្ដែងខ្ញុំមានអារម្មណ៍ថាមើលទៅវាអត់ឃើញស្អាតចឹងណាចាហើយ ខាងពីរអ្នកមិត្តភក្តិខ្ញុំឯគូតារាងខ្ញុំហ្នឹងគឺគាត់កំពុងតែញ៉ាំជូរហ្នឹងហើយទៅឃើញអញ្ចឹងខ្ញុំលោទៅឃើញប្លែកអញ្ចឹងហើយខ្ញុំក៏វាស់ឲ្យគាត់កាត់ខ្លួនឯងអញ្ចឹងណាតម្រូវរាងរបស់យើងហើយគាត់ដឹងថាម៉ូតដែលខ្ញុំកំងហ្នឹងវាស៊ីនឹងខ្លួនប្រានខ្ញុំអត់អញ្ចឹងណាចាហើយមិត្តភក្តិខ្ញុំគេសោចតែគេសោចរឿងអីចាធ្វើកន្លែងហ្នឹងហើយបន្ទាប់ពីយើងរៀបចំកន្លែងហ្នឹងរួចរាល់ហើយយើងក៏បន្តទៅញ៉ាំមីហៅជុំគ្នាម្នាក់មួយចានហ្នឹងហើយថ្ងៃនោះវាហត់ខ្លាំងពេកក៏ពុះចេញមកកន្លែងទៅមកកន្លែងញ៉ាំមានកើតទេចា របៀបថាអស់តែប្រហែលតសៃរបៀបថាអស់តែប្រហែលសៃវាឆ្អែតខ្លាំងហ្មងណាហ្នឹងហើយហើយកាត់មួយថ្ងៃបន្ទាប់ទៀតគឺខ្ញុំបានទៅអឺរបៀបថាទិញបាយជើងទិញអីនៅផ្សារស្ទឹងជ័យអញ្ចឹងណាមិត្តភក្តិខ្ញុំក៏គាត់ជូនទៅដែរថ្ងៃនោះហើយប្រហែលតបទៀតដល់ថ្ងៃបន្ទាប់ហ្នឹងណាគឺចាប់ផ្ដើមមកមើលឈុតឲ្យម៉ាក់ក្មេកនិងម៉ាក់បកាខ្លួនឯងអញ្ចឹងណាចាព្រោះគាត់អត់មានពេលអញ្ចឹងណាហើយខ្ញុំ ស្រែកគាត់ទៅម្នាក់ពីរឈុតដើម្បីគាត់ពាក់អញ្ចឹងណាហើយមួយឈុតទៀតគាត់ខ្លួនឯងទៅចាហើយមកថ្ងៃស្អែកឡើងគឺខ្ញុំបានធ្វើការទៅចូល ABA ដើម្បីធ្វើការដូរលុយថ្មីដើម្បីដាក់អាំងប៉ាវដល់គ្នាដើម្បីឲ្យជួយឲ្យចំនួនថ្ងៃពិសេសរបស់ខ្ញុំអញ្ចឹងណាហើយជូនពរខ្លួនឯងកុំឲ្យមានមេឃភ្លៀងលោកអើយព្រោះដោយសារតែភ្លៀងគឺអំបិលហើយតែកក៏សូនសូនគ្រប់យ៉ាងតែម្ដងគឺថាក្មួយក្មួយខ្ញុំនិយាយថាវិញាប់វិញ័យសិលអ្នកជួយហ្មងចា អរគុណមីងខ្លាំងមែនតើនៃក្មួយក្មួយនេះដេកម្នាក់កុំអីជួយបាន3នាក់ហើយនេះចាឥឡូវយើងរួចរាល់ហើយតដល់ថ្ងៃស្អែកបន្ទាប់ពេលល្ងាចហ្នឹងហើយចាំថាពេលព្រលឹមឡើងធ្វើកញ្ចក់វាបានធ្វើកញ្ចក់ណាដោយសារមេឃវាភ្លៀងរហូតមើលទៅមិនរៀងទេខ្ញុំដាច់ចិត្តបាំងឆាត់ចាមកឆាត់ទៅធ្វើកញ្ចក់តែម្ដងចានេះកញ្ចក់ចាស់ហ្នឹងជាងក៏សួរថាមកធ្វើការអីទេមែនបានត្បូងបានអីនៅទាំងអស់អញ្ចឹងណាឲ្យគាត់ដោះត្បូងអីចេញស្ដាយដែរហ្នឹងទោះឲ្យយើងមក ដូរព្រោះថ្ងៃពិសេសរបស់យើងហ៎អញ្ចឹងត្រូវតែស្អាតចាឥឡូវហើយហើយមិនដែរបងប្អូនចាហើយសំខាន់រ៉ូបគេនឹងគេយកឲ្យខ្ញុំឡើងពាក់កណ្ដាលយប់ព្រោះប្រាប់គាត់ថាស្អែកទៅស្រុកហ៎ហើយនេះពេលព្រលឹមឡើងពេលព្រឹកគឺមករកអីញ៉ាំហើយក៏បានទៅផ្សារទិញម្ហូបទិញអីចឹងណាបានធ្វើអីញ៉ាំធ្វើម្ហូបរួចរាល់ហើយខ្ញុំក៏បានដើរទៅកន្លែងសាឡនម្ដងទៀតដើម្បីឲ្យគេកក់សក់ហើយនឹងបោមឃ្លៀឲ្យអញ្ចឹងណាចាដល់ពេលហ្នឹងថ្ងៃត្រង់ហើយខ្ទង់មក11 12ហើយចាធ្វើម្ហូបធ្វើអីហើយហ្នឹងបានបានមករៀបចំខ្លួនហើយក៏បានញ៉ាំបាយជុំគ្នាមួយគូទាំងរបស់ខ្ញុំហើយនិងក្មួយរបស់ខ្ញុំចាតែថតតបានតែ2នាក់ទេហ្នឹងហើយចានៅបន្ទប់ម៉ែក្មេករបស់ខ្ញុំព្រោះយើងមកជុំគ្នាហើយនេះអីវ៉ាន់របស់យើងរៀបចំឡើងឡានគឺច្រើនដែរនិយាយពីថាមកតាមផ្លូវភ្លៀងភ្លៀងរហូតតែម្ដងចាខ្ញុំថាអូលវខ្ញុំដឹងមិនមកទេចាចាំមិនថាមានអបនព្រះសពះទេវតាទេឲ្យមេកុំឲ្យភ្លៀងចាំផុតថ្ងៃខ្ញុំចាំភ្លៀង ហើយក៏ឆ្លៀតទិញអីញ៉ាំតិចតួចដែរអញ្ចឹងកុំឲ្យវាពុលឡានហ្នឹងហើយជូរជូរជ្រះជ្រះមាត់អញ្ចឹងខ្ញុំរៀងផ្ដាសាយឥឡូវហ្នឹងថ្ងៃ23ខ្ញុំទៅតែឡើងឡានមកស្រុកទេចាហើយមកដល់តាមផ្លូវយើងក៏ឈប់ទិញអីញ៉ាំសិនអញ្ចឹងណានឹងហើយនៅកន្លែងសាំង PTG ពុំឲ្យអ្នកលឺហើយក៏ទៅទៅអីទៅកន្លែងញ៉ាំអីតិចតួចទៅចាក៏ទៅទៅទៅទៀតព្រោះឥឡូវហ្នឹងវារៀងយប់ដែរហើយហើយខ្ញុំកន្លះខ្ញុំកន្លះខ្យល់ហើយចាខ្ញុំកន្លះពុលឡាន ឥឡូវនេះគឺយើងមកដល់ខាងមុខបន្តិចទៀតយើងក៏ឈប់ម្ដងទៀតធ្វើការចូលទិញចង្រិតទិញអីចឹងណាឃើញតំណងពេកហើយសំខាន់ទូថ្លៃណា3កំប៉ុងតែ5000ហ្នឹង អញ្ចឹងភ្លក់មើលសិនថាឆ្ងាញ់អត់ភ្លក់ខ្លួនឯងមិនគ្រប់ឲ្យអ្នកផ្សេងជួយភ្លក់បន្ថែមចាថាឆ្ងាញ់អត់ចឹងណាហើយគាត់ថាឆ្ងាញ់អញ្ចឹងខ្ញុំទិញ3កំប៉ុងហ្នឹងហើយផ្ញើឲ្យទេមួយប៉ុងញ៉ាំខ្លួនឯង2កំប៉ុងហើយបន្ទាប់មកគឺចូលទិញនំប៉័ងដើម្បីផ្ញើអ្នកផ្ទះខាងកូនកន្លោះហើយនិងក្មួយរបស់ខ្ញុំខាងកូនក្រមុំហ្នឹងចាហើយយើងក៏ឆ្ពោះទៅផ្ទះតែម្ដងចាហ្នឹងហើយរកអីមកញ៉ាំលើឡានខ្លះហើយទៅផ្ទះតែម្ដងចាហើយនេះសមិទ្ធផលដែលយើងទិញបានចានិយាយថាច្រើនអូខ្ញុំភ្លេចប្រាប់មកនឹងទិញកូនតឡនតនដែរអញ្ចឹងណាចាឥឡូវនេះដល់ផ្លូវបាត់ទៅផ្ទះខ្ញុំហើយអ្នកគ្នាចានិយាយថាមកដល់ឡើង surprise តែម្ដងអឺបើណាអត់តន់ចូលរោងទេណាថ្ងៃដែលខ្ញុំចូលថ្ងៃខ្ញុំថតហ្នឹងគឺមុនថ្ងៃចូលរោងមួយថ្ងៃក្នុងថ្ងៃ23ព្រោះខ្ញុំចូលថ្ងៃ24សំខាន់ណាខាងមុខគេដាក់ឲ្យហើយហើយក្នុងផ្ទះក៏គេរៀបចំចាប់ផ្កាបាន50 60%ដែរហើយសំខាន់ណាកន្លែងនៅកន្លែងអកកដងគេយកអាឆាកគេមកដាក់ខ្លះទៀតខ្ញុំឃើញឡើងចង់សោចហ្មងហើយអរគុណអ្នកគ្នាវីដេអូថ្ងៃនេះក៏អត់មានអីច្រើនដែរមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាវីដេអូនេះពីដើមដល់ចប់ជួបគ្នាខ្ញុំម្ដងទៀតសម្រាប់វីដេអូក្រោយ bye bye.